invite the both sides to proceed with the actions of the signed copies of the joint statement. ចំណុចសំខាន់ដំបូងគឺភាគីទាំងពីរយើងបានឯកភាពគ្នាទៅលើបទឈប់បាញ់បន្ទាន់មួយដែលនឹងចូលជាធរមានចាប់ពីថ្ងៃនេះនៅម៉ោង 12 ថ្ងៃត្រង់ស្របថ្ងៃទី 27 ខែធ្នូឆ្នាំ 2025 នេះតទៅក្រោយពីបទឈប់បាញ់នេះយើងត្រូវបានអនុវត្តឲ្យបានពេញលេញក្នុងរយៈពេល 72 ម៉ោងដែលក្នុងនោះនឹងអាចឲ្យភាគីថៃមានលទ្ធភាពក្នុងការដោះលែងយោធិន 18 កម្ពុជា 18 រូបដែលបានជាប់នៅប្រទេសថៃអស់រយៈពេល 151 ថ្ងៃមកហើយបទឈប់បាញ់នេះក៏ស្របទៅតាមស្មារតីនៃសេចក្តីថ្លែងការណ៍នៅទីក្រុងកូឡាឡាំពួរដែលបានចុះហត្ថលេខានៅថ្ងៃទី 26 ខែតុលាឆ្នាំ 2025 នេះដែរគួរសមពីលើនោះអ្វីដែលតាមរយៈនៃបទឈប់បាញ់នៅថ្ងៃនេះគឺនឹងបើកផ្លូវឲ្យបងប្អូនប្រជាពលរដ្ឋភៀសសិទ្ធដែលមានលំនៅឋានតាមតំបន់ព្រំដែននេះអាចមានលទ្ធភាពក្នុងការត្រឡប់ទៅរស់នៅលំនៅឋានរបស់ខ្លួនវិញអាចប្រកបមុខរបរក៏ដូចជាធ្វើស្រែចម្ការចំណុចដ៏សំខាន់មួយទៀតគឺកិច្ចព្រមព្រៀងនេះគឺមិនប៉ះពាល់ដល់ការខណ្ឌសីមាព្រំដែនរវាងប្រទេសទាំងពីរនោះទេភាគីទាំងពីរគឺបានឯកភាពគ្នាគឺជូនដល់គណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោកឬហៅកាត់ថា JBC បន្តធ្វើដំណើរការឡើងវិញហើយបានឆាប់រហ័សបំផុតក្នុងការងារវាស់វែងនឹងខណ្ឌសីមាព្រំដែនស្របតាមកិច្ចព្រមព្រៀងដែលមានស្រាប់រវាងប្រទេសទាំងពីរដើម្បីសម្រេចបាននូវសន្តិភាពយូរអង្វែងនៅតាមបន្ទាត់ព្រំដែនយើងចំណុចមួយទៀតគឺកិច្ចព្រមព្រៀងនៅថ្ងៃនេះគឺជាកិច្ចព្រមព្រៀងកម្រិតរដ្ឋមន្ត្រីការពារជាតិដែលជាការបន្តអនុវត្តអ្វីដែលបានឯកភាពគ្នាកន្លងមកចាប់តាំងពីថ្ងៃទី 28 ខែកក្កដាឆ្នាំ 2025 រួមទាំងសេចក្តីថ្លែងការណ៍រួមស្តីពីក្រុងកូឡាឡាំពួរចុះថ្ងៃទី 26 ខែតុលាឆ្នាំ 2025 ចំណុចមួយទៀតគឺកម្ពុជាយើងនឹងបន្តពង្រឹងនៅតួនាទីភារកិច្ចរបស់អ្នកសង្កេតការណ៍អាស៊ានឬហៅកាត់ថា AOT ឲ្យកាន់តែរឹងមាំបន្ថែមទៀតក្នុងការសង្កេតការណ៍ផ្ទៀងផ្ទាត់និងធានាការអនុវត្តប្រកបដោយប្រសិទ្ធភាពនៅបទឈប់បាញ់ក៏ដូចជាវិធានការនានាហើយឆ្លៀតក្នុងឱកាសនេះខ្ញុំបាទក៏សូមថ្លែងអំណរគុណចំពោះបងប្អូនប្រជាពលរដ្ឋដែលជាមហាគ្រួសារខ្មែរទាំងអស់ដែលកន្លងមកមានការគាំទ្រហើយជាពិសេសគឺទុកចិត្តទៅដល់រាជរដ្ឋាភិបាលក្នុងកលៈទេសៈដែលលំបាកនេះហើយក៏សូមសម្ដែងនៅការសោកស្ដាយចំពោះបងប្អូនប្រជាពលរដ្ឋដែលបានបាត់បង់នៅសមាជិកជាទីស្រឡាញ់ក្នុងការប៉ះនឹងកិច្ចព្រំដែននៅពេលនេះផងដែរខ្ញុំសូមសម្ដែងនៅការសោកស្ដាយជាទីបំផុតចំពោះវីរៈកងទ័ពនិងនគរបាលក្នុងការពលីជីវិតក្នុងកំឡុងពេលព្រំដែននេះប៉ះនឹងកិច្ចនៅលើព្រំដែននេះហើយក៏សូមធ្វើការដឹងគុណ Now we invite the both sides to proceed with the actions of the signed copies of the joint statement. ចំណុចសំខាន់ដំបូងគឺភាគីទាំងពីរយើងបានឯកភាពគ្នាទៅលើបទឈប់បាញ់បន្ទាន់មួយដែលនឹងចូលជាធរមានចាប់ពីថ្ងៃនេះនៅម៉ោង 12 ថ្ងៃត្រង់ស្របថ្ងៃទី 27 ខែធ្នូឆ្នាំ 2025 នេះតទៅក្រោយពីបទឈប់បាញ់នេះយើងត្រូវបានអនុវត្តឲ្យបានពេញលេញក្នុងរយៈពេល 72 ម៉ោងដែលក្នុងនោះនឹងអាចឲ្យភាគីថៃមានលទ្ធភាពក្នុងការដោះលែងយោធិន 18 កម្ពុជា 18 រូបដែលបានជាប់នៅប្រទេសថៃអស់រយៈពេល 151 ថ្ងៃមកហើយបទឈប់បាញ់នេះក៏ស្របទៅតាមស្មារតីនៃសេចក្តីថ្លែងការណ៍នៅទីក្រុងកូឡាឡាំពួរដែលបានចុះហត្ថលេខានៅថ្ងៃទី 26 ខែតុលាឆ្នាំ 2025 នេះដែរគួរសមពីលើនោះអ្វីដែលតាមរយៈនៃបទឈប់បាញ់នៅថ្ងៃនេះគឺនឹងបើកផ្លូវឲ្យបងប្អូនប្រជាពលរដ្ឋភៀសសិទ្ធដែលមានលំនៅឋានតាមតំបន់ព្រំដែននេះអាចមានលទ្ធភាព
ក្នុងការត្រឡប់ទៅរស់នៅលំនៅឋានរបស់ខ្លួនវិញអាចប្រកបមុខរបរក៏ដូចជាធ្វើស្រែចម្ការចំណុចដ៏សំខាន់មួយទៀតគឺកិច្ចព្រមព្រៀងនេះគឺមិនប៉ះពាល់ដល់ការខណ្ឌសីមាព្រំដែនរវាងប្រទេសទាំងពីរនោះទេភាគីទាំងពីរគឺបានឯកភាពគ្នាគឺជូនដល់គណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោកឬហៅកាត់ថា JBC បន្តធ្វើដំណើរការឡើងវិញហើយបានឆាប់រហ័សបំផុតក្នុងការងារវាស់វែងនឹងខណ្ឌសីមាព្រំដែនស្របតាមកិច្ចព្រមព្រៀងដែលមានស្រាប់រវាងប្រទេសទាំងពីរដើម្បីសម្រេចបាននូវសន្តិភាពយូរអង្វែងនៅតាមបន្ទាត់ព្រំដែនយើងចំណុចមួយទៀតគឺកិច្ចព្រមព្រៀងនៅថ្ងៃនេះគឺជាកិច្ចព្រមព្រៀងកម្រិតរដ្ឋមន្ត្រីការពារជាតិដែលជាការបន្តអនុវត្តអ្វីដែលបានឯកភាពគ្នាកន្លងមកចាប់តាំងពីថ្ងៃទី28ខែកក្កដាឆ្នាំ2025រួមទាំងសេចក្តីថ្លែងការណ៍រួមស្តីទីក្រុងកូឡាឡុំពូចុះថ្ងៃទី26ខែតុលាឆ្នាំ2025ចំណុចមួយទៀតគឺកម្ពុជាយើងនឹងបន្តពង្រឹងនៅតួនាទីភារកិច្ចរបស់អ្នកសង្កេតការណ៍អាស៊ានឬហៅកាត់ថា AOT ឲ្យកាន់តែរឹងមាំបន្ថែមទៀតក្នុងការសង្កេតការណ៍ផ្ទៀងផ្ទាត់និងធានាការអនុវត្តប្រកបដោយប្រសិទ្ធភាពនៅបទឈប់បាញ់ក៏ដូចជាវិធានការនានាហើយឆ្លៀតក្នុងឱកាសនេះខ្ញុំបាទក៏សូមថ្លែងអំណរគុណចំពោះបងប្អូនប្រជាពលរដ្ឋដែលជាមហាគ្រួសារខ្មែរទាំងអស់ដែលកន្លងមកមានការគ្រប់គ្រងហើយជាពិសេសគឺទុកចិត្តទៅដល់រាជរដ្ឋាភិបាលក្នុងកលៈទេសៈដែលលំបាកនេះហើយក៏សូមសម្ដែងនៅការសោកស្ដាយចំពោះបងប្អូនប្រជាពលរដ្ឋដែលបានបាត់បង់នៅសមាជិកជាទីស្រឡាញ់ក្នុងការប៉ះនឹងកិច្ចព្រំដែននៅពេលនេះផងដែរខ្ញុំសូមសម្ដែងនៅការសោកស្ដាយជាទីបំផុតចំពោះវីរៈកងទ័ពនិងនគរបាលក្នុងការពលីជីវិតក្នុងកំឡុងពេលព្រំដែននេះប៉ះនឹងកិច្ចនៅលើព្រំដែននេះហើយក៏សូមធ្វើការដឹងគុណNow we invite the both sides to proceed with the actions of the signed copies of the joint statement. ចំណុចសំខាន់ដំបូងគឺភាគីទាំងពីរយើងបានឯកភាពគ្នាទៅលើបទឈប់បាញ់បន្ទាន់មួយដែលនឹងចូលជាធរមានចាប់ពីថ្ងៃនេះនៅម៉ោង12ថ្ងៃត្រង់ស្របថ្ងៃទី27ខែធ្នូឆ្នាំ2025នេះតទៅក្រោយពីបទឈប់បាញ់នេះយើងត្រូវបានអនុវត្តឲ្យបានពេញលេញក្នុងរយៈពេល72ម៉ោងដែលក្នុងនោះនឹងអាចឲ្យភាគីថៃមានលទ្ធភាពក្នុងការដោះលែងយោធិន18កម្ពុជា18រូបដែលបានជាប់នៅប្រទេសថៃអស់រយៈពេល151ថ្ងៃមកហើយបទឈប់បាញ់នេះក៏ស្របទៅតាមស្មារតីនៃសេចក្តីថ្លែងការណ៍នៅទីក្រុងកូឡាឡុំពូដែលបានចុះហត្ថលេខានៅថ្ងៃទី26ខែតុលាឆ្នាំ2025នេះដែរគួរសមពីលើនោះអ្វីដែលតាមរយៈនៃបទឈប់បាញ់នៅថ្ងៃនេះគឺនឹងបើកផ្លូវឲ្យបងប្អូនប្រជាពលរដ្ឋភាគសិទ្ធិដែលមានលំនៅឋានតាមតំបន់ព្រំដែននេះអាចមានលទ្ធភាពក្នុងការត្រឡប់ទៅរស់នៅលំនៅឋានរបស់ខ្លួនវិញអាចប្រកបមុខរបរក៏ដូចជាធ្វើស្រែចម្ការចំណុចដ៏សំខាន់មួយទៀតគឺកិច្ចព្រមព្រៀងនេះគឺមិនប៉ះពាល់ដល់ការខណ្ឌសីមាព្រំដែនរវាងប្រទេសទាំងពីរនោះទេភាគីទាំងពីរគឺបានឯកភាពគ្នាគឺជូនដល់គណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោកឬហៅកាត់ថា JBC បន្តធ្វើដំណើរការឡើងវិញហើយបានឆាប់រហ័សបំផុតក្នុងការងារវាស់វែងនឹងខណ្ឌសីមាព្រំដែនស្របតាមកិច្ចព្រមព្រៀងដែលមានស្រាប់រវាងប្រទេសទាំងពីរដើម្បីសម្រេចបាននូវសន្តិភាពយូរអង្វែងនៅតាមបន្ទាត់ព្រំដែនយើងចំណុចមួយទៀតគឺកិច្ចព្រមព្រៀងនៅថ្ងៃនេះគឺជាកិច្ចព្រមព្រៀងកម្រិតរដ្ឋមន្ត្រីការពារជាតិដែលជាការបន្តអនុវត្តអ្វីដែលបានឯកភាពគ្នាកន្លងមកចាប់តាំងពីថ្ងៃទី28ខែកក្កដាឆ្នាំ2025រួមទាំងសេចក្តីថ្លែងការណ៍រួមស្តីទីក្រុងកូឡាឡុំពូចុះថ្ងៃទី26ខែតុលាឆ្នាំ2025ចំណុចមួយទៀតគឺកម្ពុជាយើងនឹងបន្តពង្រឹងនៅតួនាទីភារកិច្ចរបស់អ្នកសង្កេតការណ៍អាស៊ានឬហៅកាត់ថា AOT ឲ្យកាន់តែរឹងមាំបន្ថែមទៀតក្នុងការសង្កេតការណ៍ផ្ទៀងផ្ទាត់និងធានាការអនុវត្តប្រកបដោយប្រសិទ្ធភាពនៅបទឈប់បាញ់ក៏ដូចជាវិធានការនានា
ហើយឆ្លៀតក្នុងឱកាសនេះខ្ញុំបាទក៏សូមថ្លែងអំណរគុណចំពោះបងប្អូនប្រជាពលរដ្ឋដែលជាមហាគ្រួសារខ្មែរទាំងអស់ដែលកន្លងមកមានការគាំទ្រហើយជាពិសេសគឺទុកចិត្តទៅដល់រាជរដ្ឋាភិបាលក្នុងកលៈទេសៈដែលលំបាកនេះហើយក៏សូមសម្ដែងនៅការសោកស្ដាយចំពោះបងប្អូនប្រជាពលរដ្ឋដែលបានបាត់បង់នៅសមាជិកជាទីស្រឡាញ់ក្នុងការប៉ះនឹងកិច្ចព្រំដែននៅពេលនេះផងដែរខ្ញុំសូមសម្ដែងនៅការសោកស្ដាយជាទីបំផុតចំពោះវីរៈកងទ័ពនិងនគរបាលក្នុងការពលីជីវិតក្នុងកំឡុងពេលព្រំដែននេះប៉ះនឹងកិច្ចនៅលើព្រំដែននេះហើយក៏សូមធ្វើការដឹងគុណ